លោកស្រីត្រីដាណាត្រូវបានមហាជនណែនាំក្រោយពេលដែលឈប់រថយន្តនៅលើផ្លូវលបឿនលឿននិងមិនខ្លាចធ្វើឲ្យប៉ះពាល់ដល់ផលិតភាពនិងក៏ដូចជាគ្រោះថ្នាក់ចរាចរណ៍បងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងលោកជំទាវត្រីដាណានៅក្នុងពេលថ្មីៗនេះត្រូវរងនឹងការរិះគន់និងមហាជនខ្មែរណែនាំចំពោះអ្នកស្រីកុំអាងថាខ្លួនឯងនោះស្រួលនឹងចេះតែដើរឈប់ពេញទឹកពេញដី អាចបង្កហានិភ័យនឹងគ្រោះថ្នាក់ដល់អ្នកដទៃស្របនៅពេលបច្ចុប្បន្ននេះផ្លូវលបឿនលឿនគឺមានកន្លែងហាមដាច់ខាតនៅក្នុងការឈប់ពីព្រោះថាករណីការឈប់បែបនេះអាចបង្កហានិភ័យខ្ពស់ដល់អ្នកដំណើរផ្សេងៗសូមជម្រាបផងដែរថាលោកជំទាវត្រីដាណាដែលជាតែកែហាងមានពេជ្រចិត្តធាត់ល្បីឈ្មោះម្នាក់ប៉ុន្តែបែរជាលោកជំទាវបានឈប់ថតនៅកន្លែងផ្លូវលបឿនលឿនដែលជាកន្លែងដែលហាមចត នឹងខ្លាចប៉ះពាល់ដល់គ្រោះថ្នាក់ចរាចរណ៍ដល់បងប្អូនប្រជាពលរដ្ឋដទៃនោះរហូតមកទល់នឹងពេលបច្ចុប្បន្ននេះការឈប់រថយន្តសេរីទំនើបរបស់ខ្លួនចតចំផ្លូវនេះត្រូវបានមហាជនខ្មែរជាច្រើនចូលទៅខមមិននឹងណែនាំប្រុងប្រៀនថាថ្ងៃក្រោយកុំឲ្យឈប់បែបនេះគឺវាប៉ះពាល់ខ្លាំងណាស់ដល់បងប្អូនប្រជាពលរដ្ឋអ្នកដល់ធ្វើដំណើរផ្សេងៗទៀតដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំជឿ សូមមេត្តាជួយសាប់ស្ក្រាបនិងឡាយដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតលោកស្រីត្រីតាណាត្រូវបានមហាជនខ្មែរអ្នកលេងបណ្ដាញសង្គមចូលទៅបញ្ចេញមតិណែនាំជាច្រើននៅលើអ្នកជំនួញស្រីរូបនេះក្រោយពេលដែលលោកស្រីឈប់រថយន្តស្រីទំនើបរបស់ខ្លួនមករ៉ូយនិងដើម្បីប្រដិតយករូបភាពនៅលើផ្លូវលបឿនលឿនដែលបង្ហោះរូបភាពនិងនៅលើបណ្ដាញសង្គម នៅក្នុងនោះផងដែរគឺចាប់តាំងតែពីមានផ្លូវលបឿនលឿនភ្នំពេញក្រុងព្រះសីហនុគេឃើញថាប្រជាពលរដ្ឋនិយមយ៉ាងខ្លាំងនៅក្នុងការប្រើប្រាស់ទូបីជាត្រូវចំណាយថវិកាដើម្បីអាចបើកបរនៅលើផ្លូវនេះប៉ុន្តែនៅជម្រើសល្អនោះពីព្រោះថាការប្រើប្រាស់ផ្លូវនេះងាយស្រួលច្រើននិងចំណាយពេលវេលាតិចនៅក្នុងការបើកបរទូបីជាប្រជាពលរដ្ឋបង់ប្រាក់មុននឹងអាចឆ្លងកាត់ ផ្លូវនេះក៏បានក្តីក៏ត្រូវតែអនុវត្តទៅតាមគោលការណ៍ណែនាំអំពីរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនដើម្បីជៀសវាងគ្រោះថ្នាក់ចរាចរណ៍ដែលកើតឡើងជាយថាហេតុនៅក្នុងចំណោមការហាមឃាត់នៅក្នុងការប្រើប្រាស់ផ្លូវលបឿនលឿនគឺហាមឈប់ហាមចតហាមមួយទៀតគឺថយក្រោយការបើកបរថយក្រោយក៏ជាមូលហេតុមួយដែរការហាមឃាត់នេះ គឺកំពុងតែធ្វើឲ្យលោកស្រីត្រីដាណាដែលមហាជនស្គាល់ថាជាអ្នកជំនួញជោគជ័យមួយរូបនៅក្នុងប្រទេសកម្ពុជាត្រូវបានពលរដ្ឋចូលទៅបញ្ចេញមតិនិងសូមឲ្យលោកស្រីកុំធ្វើបែបនេះបន្តទៅទៀតពីព្រោះថាកាលពីថ្ងៃទី 31ខែកក្កដាឆ្នាំ 2023លោកស្រីបានបង្ហោះរូបភាពជាច្រើនសន្លឹក ដោយបានឈប់លើរថយន្តសេរីទំនើបរបស់ខ្លួនថតរូបនៅលើផ្លូវលបឿនលឿនអមជាមួយនឹងចំណងជើងថាអ្នកកំពុងសោមសុំបាយមួយពេលបានអត់ដែលឈប់ចុះថតរូបភាពនេះនឹងពុំមិនខ្វល់ទង្វើពុំត្រឹមត្រូវរបស់ខ្លួននោះឡើយអ្នកលេងបណ្ដាញសង្គមបានចូលទៅបញ្ចេញមតិថាចែមែនខ្វះបាយទេចែនឹងខ្វះការកឹតបន្តិចព្រោះផ្លូវនឹង គឺមែនកន្លែងឈប់ចតលេងទេណាចែបើស្រុកគេឈប់ឡានផ្លូវបែបនេះប្រកាសជាប៉ូលីសចូលទៅប៉ោះនាំចូលទៅប៉ោះទាំងម្ចាស់ឡានពីព្រោះថាវាបង្កគ្រោះថ្នាក់ផ្លូវលបឿនលឿនគឺមានចំណត់ឲ្យឈប់សម្រាប់ត្រឹមត្រូវនៃការឈប់និងមកឈប់បែបនេះហានិភ័យខ្លាំងណាស់នៅលើផ្លូវលបឿនលឿនអាចឈប់ថតបានទៀតអញ្ចឹងបើសិនជាអ្នកដទៃយកទង្វើនឹងធ្វើតាម តើគ្រោះថ្នាក់ប៉ុណ្ណាអ្នកផ្សេងទៀតសរសេរថាផ្លូវលបឿនលឿនមិនអាចឈប់ថតបានទេណាចែឡានគេជិះលឿនលឿនណាស់បើបុកពីក្រោយទៅជាតិនឹងទៅជាយ៉ាងណាគេមានចំណត់ឲ្យយើងឈប់តើខ្វះអីកន្លែងស្អាតស្អាតថតនឹងអាចឈរថតនៅកណ្ដាលផ្លូវដែលគេថតនោះគឺឡានខូចមែននឹងបានជិះឈប់អញ្ចឹងចែបងបងឡានថ្លៃតែសូម គាត់អំពីអាយុជីវិតរបស់គេផងរៀនឲ្យតម្លៃអាយុជីវិតរបស់គេផងណាលោកជំទាវតើអ្នកបើកឡានធ្លាប់រៀនបើកបរបានជាឈប់អញ្ចឹងហ៎ធ្លាប់ចូលសាលាបើកបរដែរឬទេក
Cả lực lãng ông bì xâm nạc phên phên phương lãng. Cả rõi bế đai chùm tiêu tri đà nè. Cứ chốp chom cần bẹc cần đá phẩu. Hạ bây đôi chìa mình khóa ông bì. Ai dù chì vứt nâng có đôi chìa cổ thân hẹn cả lạc nụ. Đôi chân nó bố ra miên ni miên phần nắng. Đảm bây tựa bài nở bố ra miên thamay thamay bắn thêm tiết xôm subscribe nâng lại.